ហ៎ប៉ុនមានរឿងអី ក្រុមតិចបងថ្លៃមានកូនជាមួយអញទៅឯងចង់មានន័យថាខ្ញុំមានកូនមួយចាឯងមែន ត្រូវហើយបើបងជាមួយប្តីមិនដែលធ្វើអីមួយគ្នាផងហ្នឹង ទាំងអស់ហ្នឹងបានមកពីការផិតក្បត់អញណា ប្តីឯងកំពុងលួចផឹកក្បត់ជាមួយបងថ្លៃហែងហើយ មិញឯងកុំចេះតែនិយាយមកតែពួកគាត់គឺជាមនុស្សល្អ ល្អអាចអីអញឃើញវីដេអូគ្នាក្នុងព្រៃប្រហែលខែមុនតែអញមិនទាន់មានពេលប្រាប់ ចង់ធ្វើអីធ្វើឲ្យលឿនលឿនតើអូនបាយការលហើយ បាទចំពងដោះហើយតា ជុំប៉ុនបានលុយមកពីណាច្រើនហើយភ័យគួរសង្ស័យដល់ណា ពូចាជប់សិនខ្ញុំលឺសំឡេងស្ទោណាគេដើរមក ហ៎មិនក៏ពួកឯងធ្វើចឹង ហើយវាមិនស្រែកលឡាមកតាណាងាប់ហើយ អូនឯងបោកកៅអៅម៉ែអូនដោះអៅចឹងកុំប្រាប់ថាធ្វើអីអីគ្នាណា ហើយមួយថ្ងៃឈួតទេអីកិនដល់ណាដល់ណីហើយខ្ញុំធ្វើថាប់ទេចឹងទេ បងឯងនិយាយចឹងដូចមើលងាយខ្ញុំដល់ហើយគាត់ខ្ញុំជួយបោកអៅចែសោះក៏សង្ស័យដែរ គួរឲ្យសង្ស័យដែរហ្នឹងណាគាត់ដល់មកបោកកៅអៅចាំបាក់បិទបំណុលចិត្តធ្វើអី បានហើយកុំជ្រុលពេកឆាប់ចេញទៅវិញទៅខ្ញុំបោកអាតទៀត អូនឯងកុំឲ្យបងដឹងថាក្បត់បងអសោះប្រយ័ត្នខ្លួនទៅ អឺបែបបែបមកណា ចាមីង មកណាចាំមីងប្រាប់ មានរឿងអីគេមីង ចូលមកអង្គុយសិនមកចាំមីងប្រាប់ ចាមីង ឯងមានដឹងរឿងបងថ្លៃឯងជាមួយប្តីឯងអត់ រឿងអីគេមីងខ្ញុំមិនដឹងផង ចាប់ហើយនៅជាមួយគ្នាដឹងរឿងទៀតប្តីឯងកំពុងលួចផឹកក្បត់ជាមួយបងថ្លៃហែងហើយ មិញឯងកុំចេះតែនិយាយមកតែពួកគាត់គឺជាមនុស្សល្អ ល្អអាចអីអញឃើញវីដេអូគ្នាក្នុងព្រៃប្រហែលខែមុនតែអញមិនទាន់មានពេលប្រាប់ ខ្ញុំមិនជឿទេមិញឯងកុំមករប៉ែរពោចពេក យីមីស្អីគេនេះអញខំប្រាប់វាការពិតទៅវាថាឲ្យអញទៀត មើលបងសួរអូនឯងតិចមើលលុយទាំងអស់ក្នុងកាបូបហ្នឹងអូនឯងបានមកពីណា អឺលុយទាំងអស់ហ្នឹងអឺ មិននិយាយមិនចេញហ៎កុំប្រាប់ថាលុយទាំងអស់ហ្នឹងបានមកពីការផិតក្បត់អញណា ហាបងឯងកុំនិយាយថោកទៀតដាក់ខ្ញុំអញ្ចឹងមុននឹងនិយាយប្រើខុសគិតផងខ្ញុំមិនមែនមនុស្សធន់អញ្ចឹងទេ ចុះបងសួរមិនក៏មិននិយាយមកថាលុយហ្នឹងបានមកពីណាបើពួកយើងមិនដែលមានលុយផងហ្នឹង លុយហ្នឹងម៉ែខ្ញុំផ្ញើឲ្យហើយវាមិន គាត់បានលុយមកពីណាច្រើនម៉េះក្រែងរដងពួកយើងផ្ញើលុយឲ្យគាត់ចាយទៅ លុយម៉ែលក់ដីបានថាផ្ញើមកឲ្យពួកយើងរកស៊ីប៉ុន្តែបងឯងច្រឹកឆ្កែចោះខ្ញុំតែគ្មានមូលហេតុ អូរឿងហ្នឹងវាចឹងទេអីអូនឲ្យបងសុំទោសដែលបងយកច្រឡំលើអូនឯង អើថ្ងៃក្រោយកុំចេះតែដើរសង្ស័យគេទៀតមើលចរិតមយាទគេផង បងដឹងហើយអូន ហើយមានរឿងអីហ្នឹងកូនអើយលឺផ្កាយគ្នាឡងឡងនោះ អត់មានរឿងអីទេមកអង្គុយលេងឪ អត់មានរឿងអីមិននិយាយប្រាប់គាត់តាមត្រង់ទៅ មានរឿងអីគេកូនមើលនិយាយប្រាប់ឪមើល មុនហ្នឹងខ្ញុំយកច្រឡំលើប្រពន្ធខ្ញុំឪ ហើយកូនឯងយកច្រឡំរឿងអីគេឆាំនិយាយមើលកូន ឪឯងមើលនៅសុកសុកចោតប្រកាន់តែខ្ញុំនឹងមានសាហាយស្មានអីណា ណាលាក់មិនក៏កូនឯងមានគំនិតគិតអាក្រក់លើប្រពន្ធអញ្ចឹងហាចាប់ពីថ្ងៃហ្នឹងទៅឈប់គិតចឹងទៀតណា បាទឪខ្ញុំមិនឲ្យមានកំហុសជាលើកទី2ទេ កូនផ្សារឲ្យឪសុំទោសជំនួសវាផងដែលវាចោទកូនឯងថាលួចមានសាហាយស្មន់ ចាមិនអីទេឪ ហ៎ប្រពន្ធមានរឿងអីហើយអូនឯងកើតអីនេះកៅអូន ខ្ញុំមិនដឹងកាត់អីទេនៅសុកសុកញ៉ាំបាយធំឆ្អាបចេះចង់ក្អួត អត់មានកើតអីទេប្រពន្ធកូនឯងអាការៈហ្នឹងគឺជាមនុស្សមានកូនឪសប្បាយចិត្តណាស់ចិត្តខ្លាចជាតាគេហើយ ឪឯងនិយាយលេងក៏និយាយមែនឪ ឪនិយាយមែនតាកូន ខ្ញុំសប្បាយចិត្តណាស់ឪចុំអញខាត់នំអ្នកជាមួយប្រពន្ធអញ6 7ខែហើយចុះនាងមានកូនដល់របៀបណាទៅ លាក់លាក់កូនឯងស្បាយអគិតដល់ណាដល់ណីហើយនេះ មានរឿងអីទេឪ ទេកូនហ្នឹងវាមិនវាអ្វីប្រពន្ធមានផ្ទៃពោះប៉ុណ្ណឹងហើយដូចមិនស្បាយចិត្តសោះ ក្រុមតិចបងថ្លៃមានកូនជាមួយអញទៅ ប្រងមិនអីអូន ហើយបងឯងមានការអី ម៉ានខែមុនអូនឯងធ្វើអីមានបានការពារត្រឹមត្រូវអត់ ខ្ញុំអត់បានការពារទេចាយ ចាប់ហើយអញ្ចឹងបងមានអារម្មណ៍ថាដូចមានកូន តែឯងចង់មានន័យថាខ្ញុំមានកូនមួយចាយមែន ត្រូវហើយបើបងជាមួយប្តីមិនដែលធ្វើអីមួយគ្នាផងហ្នឹង ចុះឥឡូវយើងធ្វើមិនឲ្យល្អទេចាយបើមានកូនជាមួយខ្ញុំអញ្ចឹងនោះ ហើយដូចជាការអញសង្ស័យមែន